រុជាសង្គមជនជាទីគោរពគណៈភិបតានតាំងនៅលើអបទ្វីបកូរ៉េបានទូឡើងជាថ្មីក្រោយកូរ៉េខាងជើងបានធ្វើតេស្តមីស៊ីលជាបន្តបន្ទាប់និងវិវាទពាណិជ្ជកម្មជាមួយជប៉ុនដែលអាចនឹងបន្តរីករាលដាលប្រធានាធិបតីកូរ៉េខាងត្បូងបានសម្រេចរុះរើគណៈរដ្ឋមន្ត្រីក្នុងស្ថានភាពកំពុងស្ថិតក្នុងភាពតានតឹងជាមួយប្រទេសជប៉ុននិងកូរ៉េខាងជើងនេះបានតាមការបញ្ជាឲ្យដឹងពីអ្នកនាំពាក្យប្រធានាធិបតីកូរ៉េខាងត្បូងចំពោះមុខក្រុមអ្នកសារព័ត៌មានប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅថ្ងៃសុក្របានរុះរើគណៈរដ្ឋមន្ត្រីនិងតែងតាំងអគ្គរដ្ឋទូតថ្មីប្រចាំនៅសហរដ្ឋអាមេរិកគណៈដែលភាពតានតឹងនៅលើឧបទ្វីបកូរ៉េបានផ្ទុះឡើងជាថ្មីក្រោយកូរ៉េខាងជើងធ្វើតេស្តមីស៊ីលជាបន្តបន្ទាប់និងវិវាទពាណិជ្ជកម្មជាមួយនឹងប្រទេសជប៉ុនដែលអាចនឹងបន្តរីករាលដាលនេះបញ្ជាក់តាមសម្ដីរបស់អ្នកនាំពាក្យវិមានប្រធានាធិបតីកូរ៉េខាងត្បូងដកស្រង់ការចេញផ្សាយដោយសារព័ត៌មានស្ពុតនិកនៅថ្ងៃសុក្រទី9ខែសីហាឆ្នាំ2019ចំពោះមកក្រុមអ្នកសារព័ត៌មានអ្នកនាំពាក្យប្រធានាធិបតីកូរ៉េខាងត្បូងបានបញ្ជាក់ថាលោកមូនជេអ៊ីនក៏បានផ្លាស់ប្តូរតំណែងរដ្ឋមន្ត្រីយុទ្ធធររដ្ឋមន្ត្រីបច្ចេកវិទ្យានិងវិទ្យាសាស្ត្ររដ្ឋមន្ត្រីកសិកម្មព្រមទាំងរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការស្ត្រីនិងគ្រួសារផងដែរនៅក្នុងគបំណងធ្វើកំណែតម្រង់គោលនយោបាយរបស់រដ្ឋាភិបាលគូបញ្ជាក់ផងដែរថាមន្ត្រីទូតថ្មីលោកលីស៊ូយុកដែលធ្លាប់ជាអនុរដ្ឋមន្ត្រីការបរទេសនិងជានាយកទីភ្នាក់ងារស៊ើបការសម្ងាត់ត្រូវបានតែងតាំងជាអគ្គរដ្ឋទូតកូរ៉េខាងត្បូងប្រចាំនៅសហរដ្ឋអាមេរិកដោយចំនួនតំណែងលោកជូយូជេចំណែកឯសាស្ត្រាចារ្យវិស្វកម្មអេឡិចត្រូនិកមកពីសាកលវិទ្យាល័យជាតិទីក្រុងសេអ៊ូលលោកឆគីយ៉ុងត្រូវបានតែងតាំងជារដ្ឋមន្ត្រីបច្ចេកវិទ្យានិងវិទ្យាសាស្ត្រហើយលោកជូគុកត្រូវបានតែងតាំងជារដ្ឋមន្ត្រីយុទ្ធសាស្ត្រជាដើម